Channel YouTube Chum Sopha Chitim Tray Thangani Piknyum Sopha Som Nom Yok Nau The Magic Peep Rambay Dal Yenang An Chun Nau Thangai Ti Dap Rambay Ti Dap Rambay Nung Ti Dap Rambuon Dal Lop Nga Chitim Sinap Doi Tau Tau Som Sma Kum Thangai Ti Dap Rambay Sai Sa Sit Nau Knong Chak Kwaal Da Sa Sit Ni Khmien Rương Chai Don Khmien Opata Haet Avay Te Nang Khmien Avay Kat Lang Te លោកត្រាតែមនុស្សចង់ឲ្យវាកាត់ឡើងប៉ុណ្ណោះវិលៀមអេសប៊ូរ៉ូសអ្នកនិពន្ធនឹងជាកវីនៅពេលអ្នកបញ្ជូនធម្មពលស័ក្តិសិទ្ធិនៃការដឹងគុណទៅកាន់លក្ខខណ្ឌអវិជ្ជមាននាមួយលក្ខខណ្ឌថ្មីនឹងបង្កើតឡើងដើម្បីលុបលក្ខខណ្ឌចាស់នោះមានន័យថាពេលអ្នកនាំខ្លួនទៅដល់ចំណុចដែលមានអារម្មណ៍ដឹងគុណប្រាក់ច្រើនជាងការមានអារម្មណ៍ខ្វះប្រាក់ លក្ខខណ្ឌថ្មីនឹងបង្កើតឡើងដើម្បីលុបបំបាត់ការខ្វះប្រាក់ហើយជំនួសមកវិញនៅប្រាក់កាន់តែច្រើនឡើងច្រើនឡើងយ៉ាងស័ក្តិសិទ្ធិការមានអារម្មណ៍មិនល្អចំពោះប្រាក់គឺអ្នកកំពុងតែរុញវាឲ្យទៅឆ្ងាយពីអ្នកនឹងកាត់បន្ថយទឹកប្រាក់ក្នុងជីវិតអ្នកផងដែរហើយគ្រប់ពេលអ្នកមានអារម្មណ៍មិនល្អអំពីប្រាក់វានឹងកាត់បន្ថយចំនួនប្រាក់របស់អ្នកបន្តិចម្ដងបន្តិចម្ដងបើអ្នកមានអារម្មណ៍ចំពោះប្រាក់ដូចជាច្
ាចទទួលបានប្រាក់កាន់តែច្រើនទេច្បាប់នៃការស្រូបទាញនិយាយថាវត្ថុដូចគ្នានឹងស្រូបទាញវត្ថុដូចគ្នាដូច្នេះបើអ្នកខកចិត្តដែលអ្នកមានប្រាក់មិនគ្រប់គ្រាន់អ្នកនឹងខកចិត្តកាន់តែខ្លាំងនៃការមិនមានប្រាក់គ្រប់បើអ្នកបារម្ភពីប្រាក់កាក់អ្នកនឹងជួបស្ថានការដែលបារម្ភពីប្រាក់កាន់តែខ្លាំងបើអ្នកភ័យខ្លាចចំពោះស្ថានភាពប្រាក់កាក់អ្នកមុខជានឹងជួបស្ថានការដែលធ្វើឲ្យអ្នកភ័យខ្លាចរឿងប្រាក់កាក់កាន់តែច្រើនទោះវាលំបាកប៉ុណ្ណាក្តីក៏អ្នកត្រូវធ្វើមិនដឹងមិនលឺចំពោះស្ថានការនឹងការខ្វះខាតប្រាក់ដែលអ្នកកំពុងជួបក្នុងពេលបច្ចុប្បន្នការដឹងគុណគឺជាវិធីធានាឲ្យអ្នកធ្វើដូច្នេះបានអ្នកមិនអាចដឹងគុណប្រាក់និងអស់សង្ឃឹមរឿងប្រាក់ក្នុងពេលតែមួយបានទេអ្នកមិនអាចគិតដឹងគុណប្រាក់និងគិតបារម្ភរឿងប្រាក់ក្នុងពេលតែមួយបានទេហើយអ្នកក៏មិនអាចដឹងគុណប្រាក់និងមានគំនិតខ្លាចរឿងប្រាក់ក្នុងពេលតែមួយបានដូចគ្នាដែរពេលអ្នកដឹងគុណប្រាក់វាមិនគ្រាន់តែបញ្ឈប់គំនិតនិងអារម្មណ៍អវិជ្ជមានដែលរុញច្រានប្រាក់ឲ្យរត់ទៅឆ្ងាយពីអ្នកប៉ុណ្ណោះទេថែមទាំងកំពុងធ្វើរឿងដែលនាំប្រាក់មកឲ្យអ្នកកាន់តែច្រើនផងដែរអ្នកបានអនុវត្តការដឹងគុណចំពោះប្រាក់ដែលបានទទួលនិងបន្តទទួលជាបន្តបន្ទាប់មកហើយដូច្នេះមុននឹងប្រើធម្មពលស័ក្តិសិទ្ធិនៃការដឹងគុណដើម្បីបានប្រាក់ដែលអ្នកចង់បានអ្នកត្រូវយល់ពីវិធីនិងផ្លូវផ្សេងៗដែលប្រាក់ឬភាពមានបាននឹងចូលមករកជីវិតអ្នកព្រោះប្រសិនបើអ្នកមិនដឹងគុណពេលវេលាមួយលើកមួយលើកដែលភាពមានបានឬប្រាក់កើនឡើងទេអ្នកនឹងបញ្ឈប់ភាពថ្កុំថ្កើងដែលកំពុងហូរចូលមករកអ្នកហើយប្រាក់អាចមករកអ្នកតាមរយៈការទទួលបានសាច់ដែលនឹកស្មានមិនដល់ការឡើងប្រាក់ខែត្រូវឆ្នោតប្រាក់បញ្ចុះពន្ធឬប្រាក់កាដូពីនរណាម្នាក់ដែលមិនបានរំពឹងទុកប្រាក់របស់អ្នកអាចកាន់ផងដែរពេលមានគេបដូរស្លាកតម្លៃកាហ្វេអាហារថ្ងៃត្រង់ឬអាហារពេលល្ងាចពេលអ្នកចង់ទិញអ្វីមួយក៏ឃើញគេបញ្ចុះតម្លៃឬទិញអ្វីមួយហើយគេឲ្យប្រាក់មកវិញឬមានគេឲ្យកាដូជារបស់ដែលអ្នកបំរុងនឹងទិញលទ្ធផលនៃបណ្ដាឱកាសទាំងនេះគឺអ្នកមានប្រាក់កាន់តែច្រើនដូច្នេះនៅពេលមានស្ថានភាពអ្វីមួយកើតឡើងចូលស៊ូខ្លួនឯងថាតើឱកាសនេះនឹងធ្វើឲ្យខ្ញុំមានប្រាក់កាន់តែច្រើនមែនទេបើមែនអ្នកត្រូវដឹងគុណប្រាក់ដែលអ្នកបានទទួលតាមរយៈឱកាសនោះឲ្យខ្លាំងបើអ្នកប្រាប់មិត្តភក្តិថាអ្នកចង់ទិញអ្វីមួយហើយមិត្តភក្តិឲ្យខ្ចីប្រាក់ឬឲ្យរបស់នោះដល់អ្នកតែម្ដងព្រោះគេឈប់ប្រើឬបើអ្នកកំពុងរៀបចំគម្រោងដើរលេងហើយឮពីការបញ្ចុះតម្លៃពិសេសឬបើស្ថាប័នឥណទានបញ្ចុះអត្រាការប្រាក់ឬអ្នកផ្គត់ផ្គង់សេវាបានផ្ដល់សេវាថ្មីដែលប្រសើរជាងមុនថាវិការរបស់អ្នកក៏នឹងកើនឡើងតាមការបូកផ្សំយ៉ាងអស្ចារ្យតើអ្នកយល់អំពីស្ថានភាពដ៏គ្មានដែនកំណត់ដែលអ្នកអាចទទួលប្រាក់ហើយមែនទេអ្នកធ្លាប់មានបទពិសោធន៍បែបនេះពីមុនច្រើនមកហើយមិនថាពេលនោះអ្នកដឹងឬមិនដឹងនៅទេ
tại vì cả lang pru tên nẹ srop tiền vì bọn tài nợ bếl cả đấng côn cứ chia đâm ná chi vất rồi bọn nẹ nẹ nâng srop tiền sản ca đó ở xa mô krop bếl về lì mà nụ chi chán hai vị tha xâm nàng lò tại vì mình mèn xâm nàng lò tê vì cứ chia chấm bắp chạc vào không có cái mối đầm mối nâng nòm ở nẹ miên prạ căn tài chán rư tờ tùa bàn ở vầy mối đầm miên đầm lại chi prạ tầng ní chi lưu tập hòl cả lang bì ca đấng côn rồi bọn nẹ nẹ nâng sợ bài chất chì khlang đại đăng thà, nẹ bàn thua vỉa. Hỏi bê nẹ ruộp ruộm ca sợ bài nâng ca đăng côn mình chôl khní, nẹ miên cầm lăng sợ rộp tiên đập bất bật gọt. Đại nâng bần to sợ rộp tiên phiếp xâm bồ hô hì căn tay chẳng lăng. Ca bì chẳng chẳng nằm môn, khí nhu mộc đo xa rọt àm rình đầm bồn, khí nhu miên và ly xâm liếp bằng bẹt tại bì cột. Khí nhu thua ca nè khăn ông apartment đo thông mùi, đòi miên computer đã nè lửa phở. Khí nhu miên làm tề. Tại nà mục nà đòi thamà trường, tại khi nhóm ổ côn cực giang, ổ côn đề bàn mục nơ Amerik. Ổ côn ca nghi đại công phong thư phơ, ổ côn apartment đò thông lưu vâng lưu vơi, đề miên tài chan buồn, slạp rìa buồn, xóm buồn, nâng chan xâm lọ buồn. Ổ côn đại đà tài nà mục nà bàn, ổ côn đề miên tạ si nơi cầm ai cần lại xin nạn nờ. Ở vấy đại khu nâng chư có cạt làng, mình đô mà nẹ đại khi nhóm school, kể bàn oi lan nâng nẹ bác bò mục khi nhóm pra bí bê khải. ក្រៅពីកុំព្យូទ័រខ្ញុំនោះរើជាមួយអ្វីដែលបានត្រឹមតែមួយរូបប៉ុណ្ណោះនៅសុកសុកស្រាប់តែមានឡាននិងអ្នកបើកបបតខ្លួនខ្ញុំដឹងគុណទៅខ្ញុំទទួលបានកាន់តែច្រើននោះហើយជាអ្វីដែលភាពស័ក្តិសិទ្ធិកាត់ឡើងជាមួយការដឹងគុណគោលប្រតិបត្តិស័ក្តិសិទ្ធិថ្ងៃនេះដើម្បីបានប្រាដអ្នកចង់បានជះផលយ៉ាងចម្លែកដល់មនុស្សជាច្រើនមកហើយនៅចុងបញ្ចប់នៃគោលប្រតិបត្តិនេះអ្នកត្រូវរកសាច់ស័ក្តិសិទ្ធិថ្មីមួយសន្លឹកដែលមិនទាន់បំពេញចំនួនទឹកប្រាក់ពីធនាគារនៃចក្រវាលចុះអ្នកបំពេញសាច់ស័ក្តិសិទ្ធិដែលខ្លួនឯងបន្ថែមចំនួនប្រាក់ដែលអ្នកចង់បានដោយបំពេញឈ្មោះរបស់អ្នកនឹងកាលបរិច្ឆេទនៃថ្ងៃនេះចូលកំណត់ចំនួនប្រាក់ឲ្យបានជាក់លាក់សម្រាប់អ្វីមួយដែលអ្នកពិតជាចង់បានព្រោះអ្នកត្រូវដឹងគុណកាន់តែខ្លាំងសម្រាប់ចំនួនប្រាក់ដែលអ្នកនឹងចំណាយប្រាក់គឺមានន័យចំពោះអ្វីដែលអ្នកចង់បានតែពុំមែនជាលទ្ធផលចុងក្រោយទេដូច្នេះបើអ្នកគិតពីប្រាក់ត្រឹមតែជាប្រាក់នោះអ្នកនឹងមិនដឹងគុណប្រាក់ខ្លាំងឡើយបើអ្នកស្រមៃចង់បានអ្វីមួយដែលពិតជាចង់បានឬធ្វើអ្វីមួយដែលអ្នកពិតជាចង់ធ្វើអ្នកនឹងមានអារម្មណ៍ដឹងគុណខ្លាំងជាងដែលអ្នកដឹងគុណត្រឹមតែជាប្រាក់ធម្មតាអ្នកអាចចម្លងឬ scan site ស័ក្តិសិទ្ធិពីសិភើបានឬអាចចូល download site ស័ក្តិសិទ្ធិដែលមិនទាន់បំពេញចំនួនទឹកប្រាក់ជាច្រើនពី website www.thesecrettvmagiccheck ផងដែរបើអ្នកចង់បានអ្នកអាចចាប់ផ្ដើមជាមួយចំនួនប្រាក់បន្តិចបន្តួចនៅលើ site ស័ក្តិសិទ្ធិដំបូងរបស់អ្នកបន្ទាប់ពីទទួលបានប្រាក់បន្តិចនោះហើយអ្នកអាចបង្កើនចំនួនប្រាក់នៅលើ site បន្តទៀតបានអត្ថប្រយោជន៍នៃការចាប់ផ្ដើមជាមួយចំនួនបន្តិចបន្តួចគឺនៅពេលអ្នកបានទទួលវាយ៉ាងមហោស្រពអ្នកនឹងដឹងថាអ្នកបានធ្វើវាហើយអ្នកក៏ដឹងដែរថាភាពស័ក្តិសិទ្ធិនៃការដឹងគុណបានធ្វើតួនាទីរបស់ខ្លួនហើយអារម្មណ៍ដឹងគុណនិងភាពរីករាយដែលអ្នកមាននឹងកើនឡើងយ៉ាងមិនគួរឲ្យជឿសម្រាប់អ្នកខណៈពេលបំពេញសាយស័ក្តិសិទ្ធិចូលកាន់សាយនៅក្នុងដៃហើយគិតដល់អ្វីដែលអ្នកនឹងប្រើប្រាក់នោះទៅទិញនឹករូបភាពក្នុងចិត្តនិងនឹកស្រមៃថាអ្នកនឹងប្រើប្រាក់នោះទៅទិញអ្វីដែលអ្នកចង់បានហើយបញ្ចូលភាពរំភើបនិងដឹងគុណទៅលើការស្រមៃនោះឲ្យច្រើនតាមដែលអាចធ្វើទៅបានអ្នកប្រហែលជាចង់បានប្រាក់ទិញស្បែកជើងថ្មីកុំព្យូទ័រឬក្រែថ្មីដូច្នេះចូលស្រមៃថាអ្នកកំពុងនៅក្នុងហាងមួយទិញអ្វីដែលអ្នកចង់បានម្នាក់ចង់ទិញអ្វីដែលអ្នកចង់បានតាមអនឡាញចូលស្រមៃថាអ្នកកំពុងទទួលបានរបស់ដែលគេផ្ញើមកដូច្នេះអ្នករំភើបនិងរីករាយដែលការដឹងគុណជាខ្លាំងអ្នកប្រហែលជាត្រូវការប្រាក់ទៅទេសចរនៅក្រៅប្រទេសឬសម្រាប់ឲ្យកូនបន្តការសិក្សាចូលស្រមៃថាអ្នកកំពុងទិញសម្បត្តិជនហោះឬបើកកងធនាគារមហាវិទ្យាល័យហើយមានអារម្មណ៍រីករាយនិងដឹងគុណឲ្យច្រើនហើយដូចជាអ្នកបានទទួលវារួចហើយបន្ទាប់ពីអ្នកបញ្ចប់ជំហានទាំងនេះហើយចូលយកខ្សែស័ក្តិសិទ្ធិតាមខ្លួនក្នុងថ្ងៃនេះឬដាក់នៅកន្លែងដែលអ្នកអាចឃើញញឹកញាប់ចូលកាន់ខ្សែស័ក្តិសិទ្ធិយ៉ាងតិច2ឬ3ដងក្នុងថ្ងៃនេះ
ស្រមៃថាអ្នកកំពុងប្រើប្រាស់ដើម្បីរបស់ដែលចង់បានហើយរំភើបនឹងដឹងគុណឲ្យខ្លាំងធ្វើហាក់ដូចអ្នកកំពុងធ្វើរឿងនេះពិតមែនបើអ្នកចង់អ្នកអាចធ្វើដូចនេះជាច្រើនដងក្នុងមួយថ្ងៃក៏បាន តែក៏ដូចគោលប្រតិបត្តិស័ក្តិសិទ្ធិដទៃទៀតដែរអ្នកពុំអាចធ្វើវាញឹកញាប់ពេកទេនៅទីបញ្ចប់នេះថ្ងៃនេះអ្នកក៏គួរតែដាក់សាយស័ក្តិសិទ្ធិត្រង់កន្លែងដើមឬដាក់នៅកន្លែងដែលអ្នកអាចឃើញវារាល់ថ្ងៃអ្នកអាចបិទវានៅនឹងកញ្ចក់ក្នុងបន្ទប់ទឹកទូទឹកកកដាក់នៅលើថ្មស័ក្តិសិទ្ធិក្នុងឡានកាបូបប្រាក់ឬបិទលើអេក្រង់កុំព្យូទ័រក៏បាន រាល់ពេលដែលឃើញសាយស័ក្តិសិទ្ធិចូលប្រាក់អារម្មណ៍ហាក់ដូចជាអ្នកបានទទួលប្រាក់មកហើយដឹងគុណថាពេលនេះអ្នកបានទទួលឬធ្វើអ្វីដែលចង់បានចង់ធ្វើមកហើយពេលអ្នកបានទទួលប្រាក់ពីសាយស័ក្តិសិទ្ធិឬបើអ្នកបានទទួលរបស់ដែលអ្នកចង់ប្រើប្រាក់ទិញដោយវិធីស័ក្តិសិទ្ធិណាមួយនោះ ចូលបំពេញចំនួនទឹកប្រាក់ថ្មីនៅក្នុងខ្សែដើម្បីអ្វីផ្សេងដែលអ្នកចង់បាននឹងធ្វើតាមគោលប្រតិបត្តិខ្សែស័ក្តិសិទ្ធិឲ្យយូរតាមដែលអ្នកចង់ធ្វើគោលប្រតិបត្តិខ្សែស័ក្តិលេខ17ខ្សែស័ក្តិសិទ្ធ1អនុវត្តគោលប្រតិបត្តិខ្សែស័ក្តិលេខ1គឺគិតដល់តែរឿងល្អៗនៃជីវិតសារឡើងវិញពីប្រការមួយដល់ប្រការ3ដោយកត់ត្រារឿងល្អៗ10យ៉ាងរួចសរសេរហេតុផលដែលអ្នកត្រូវដឹងគុណអានកំណត់ត្រានៃសារជាថ្មីម្ដងទ
kun, o kun, o kun. Hãy thơ ai à rộng đơn con chung bùa vầy lò lò tàng nô miên sập hiệp chìa chìa bông phọt tam đại ác thơ bàn. Bì. Bần thaym chùm nuôn pra chô tức nông sai xa xất đà nẹ chong bàn đòi bông bình chmua rò bò nẹ nâng ca bà ra chai tức nông thang ngày nì. Căn sai xa xất tức nông đài hai sở mây thà nẹ cầm bông tay pra pra nô tên nhờ rò bò đà nẹ chong bàn. Rút đơn con nâng rịt rì tam đại ác thơ bàn bếp đôi chìa nẹ bàn tà tù vì rút một hời. Bốn. Dục sai sợ sợ tam khuôn nơi thằng anh này, rực đã nơi gần lại đơn nẻ ai mơ khơn chỉ nhật nhòm. Chủ căn sai sợ sợ nơi khăn đài dân tịch bi đoàn khăn nông mùi thằng ngày đói sở mai thà. Nè cầm bông pra pra tên nhờ vây đơn nẻ trời cả hài, đừng côn ai đôi bêl cầm bông thơ rừng nụ bất bật. Bram. Nơi tiên bình chôm nơi thằng ngày này, chủ đã sai sợ sợ nơi gần lại đơn nẻ ai khơi riêng rò thằng ngày. Bên nẻ ban tà tùl pra tam sai rực ban rò bò đè nẻ pra pra nì tính chô bà đô chùm nôn pra thầm mây khăn ông sai đầm bầy ở vấy đà nẻ trong ban xinh tiệt. Hãy thơ đà đà tam pra ca tì pi đà bồn. Pra muối, môn chô đề dụng nì, chô căn thơ mô xạ sật khăn ông đầy mạc kháng hai nì dây bia xạ sật thả. Ở côn xâm rạp rương đà lò bùm phót đè cà làng khăn ông thằng ngày nì. Thằng ngày tì đập rầm bầy, phía rạc cạch xạ sật. Vì phốp lộp ní bộ bình tạ đòi vật thổ xa sất đai cầm bông xùm rùi áo bà nhà nhiên rồi bỏ dưỡng căn tại một rùi làng. Eden Pete Bott. Nạn nì bôn bà lòm lộp nâng cà vây nì bôn. Xa kết tư mơ thà ca rô lật khôn cư chìa mật đo lò bông phốt rồi bọt nè. Bật mèn ná. Bia nâng nơi khá bai đầm bấy chùi nè chình lịch. Bia tiêm khá luôn chùi nè chình lịch mình đai thơ ai nè ốc xong khâm rì khó bông nòng lời. Bạn nè căn tay bằng bẹ ca rô lực đăng côn tràn bọn ná, vì có căn tay thơ ôi nè tràn bọn nọ đài. Hãy vì nâng thơ ôi nè tự tùl sập hoàn chì vật căn tay tràn. Cô bật bạc xạ sất khăn ông thằng ngày ní, nâng bằng hai nhà nè đăng bi vị thí pra pra ca rô lực đăng côn. Bóng cát phiếp xạ sất ôi nè căn tay tràn làng. Rồi thằng ngày dừng tay miên bánh hà chì vật bần tích bần tùi cạt làng, nâng trớt đó xài. Bên khá dừng phây chì khăn mình đăng bí vị thi đa sài bánh hà. Chúng ká bánh hà rà bọn nẹ cứ nẹ khám miên bê vô lìa cực rôn xâm rạp ở vầy cực giang. Đại chóng thơ, hãy nẹ có tòl chó bố mùi thang ngay miên tay mập hay buôn mong bọn nọ. Bê khá nẹ hót nươi bí ká. Thơ ká, nâng chóng miên bê vô lìa tùm nế khá tay mình đăng bí vị thi đầm bầy thơ đi chân nọ tê. Nẹ nơi bà tiết mưa thai côn côn, ai tan tân rư nươi hót nạ. Tại các miền vị thi ở bấy, thơ chui xâm ra đầm bấy, ở miền bê xâm ra khá lời. Nè bà chôm nâng bà nhà hà đài chăm bạch trật đọc rái, tay mình đăng bì vị thi đọc rái. Nè bà lệch ở bấy mùi, hai bà chìa dìm rộp vì chìa khăn nơi tài rộp mình khờn.
ឬអ្នកចង់រកអ្វីមួយយ៉ាងដូចជាសត្វចិញ្ចឹមដ៏ល្អអ្នកមើលថែក្មេងដ៏ល្អជាងធ្វើសក់ដ៏ចំណានតនពេទ្យឬពេទ្យដ៏ឆ្នើមទោះជាខំព្យាយាមអស់ពីសមត្ថភាពក៏អ្នកនៅតែរកមិនបានពេលអ្នកកំពុងស្ថិតក្នុងស្ថានភាពដ៏តានតឹងព្រោះមានមនុស្សមកពឹងពាក់អ្នកឲ្យធ្វើអ្វីមួយយ៉ាងតែអ្នកមិនដឹងឆ្លើយដូចម្ដេចឬអ្នកកំពុងប្រកែកជាមួយអ្នកណាម្នាក់ទាំងមិនដោះស្រាយបញ្ហាអ្នកបាយជាធ្វើឲ្យរឿងកាន់តែអាក្រក់ទៅគោលប្រតិបត្តិភារកិច្ចស័ក្តិសិទ្ធិនឹងជួយឲ្យអ្នកប្រឈមនឹងបញ្ហាបន្តិចបន្តួចក្នុងមួយថ្ងៃមួយថ្ងៃនៅពេលមិនដឹងពីវិធីចាត់ការដូចម្ដេចឬពេលអ្នកចង់ឲ្យអ្វីមួយបានរៀបរយល្អអ្នកនឹងភ្ញាក់ផ្អើលពីលទ្ធផលដែលទទួលបាននេះពេលអ្នកភ្ជាប់ធម្មពលស័ក្តិសិទ្ធិនៃការដឹងគុណជាមួយនឹងច្បាប់នៃការស្រូបទាញមនុស្សមជ្ឈដ្ឋានជុំវិញនោះហេតុការផ្សេងៗក៏នឹងត្រូវរៀបចំតាមលំដាប់ថ្មីដើម្បីបំពេញទៅតាមបំណងរបស់អ្នកអ្នកមិនដឹងទេថាវាកាត់ឡើងដោយម្ដេចឬចាត់ការឲ្យអ្នកដោយវិធីណាព្រោះវាមិនមែនជាការងាររបស់អ្នកនោះទេការងាររបស់អ្នកគឺដឹងគុណអ្វីដែលអ្នកចង់ធ្វើពេលនេះឲ្យខ្លាំងបំផុតតាមដែលអាចធ្វើបានធ្វើប្រៀបដូចជាវាបានសម្រេចហើយបន្ទាប់មករងចាំឲ្យមានភាពស័ក្តិសិទ្ធិកាត់ឡើងថ្ងៃនេះចូលកត់ត្រាភារកិច្ចសំខាន់បំផុតដែលអ្នកចង់ធ្វើឬដោះស្រាយបញ្ហាហើយដាក់ចំណងជើងតារាងថាភារកិច្ចស័ក្តិសិទ្ធិអ្នកអាចដាក់ចំណងជើងផ្សេងៗដែលអ្នកគ្មានពេលធ្វើឬមិនចង់ធ្វើចូលក្នុងភារកិច្ចបានផងដែរព្រមទាំងបញ្ហាផ្សេងៗក្នុងបច្ចុប្បន្នចាប់ផ្ដើមពីរឿងតូចបំផុតដែលកើតឡើងប្រចាំថ្ងៃរហូតដល់ស្ថានភាពធំៗក្នុងជីវិតគិតឲ្យគ្រប់ជ្រុងនៃជីវិតដែលអ្នកចង់ឲ្យអ្វីមួយបានទទួលការដោះស្រាយឬធ្វើឲ្យសម្រេចនៅពេលធ្វើកំណត់ត្រារួចចូលជ្រើសរើស3យ៉ាងពីក្នុងនោះដើម្បីផ្ដោតទៅលើវាក្នុងថ្ងៃនេះចាប់ផ្ដើមម្ដងមួយរឿងម្ដងមួយរឿងដោយស្រមៃថារឿងនីមួយៗនោះបានធ្វើរួចយ៉ាងស័ក្តិសិទ្ធិសម្រាប់អ្នកស្រមៃថាមនុស្សបរិយាកាសនិងហេតុការណ៍ផ្សេងៗបានធ្វើសកម្មភាពរឿងនោះដើម្បីអ្នកពេលនេះធ្វើរៀបរយហើយរួចរាល់ទាំងអស់រៀបចំតាមលំដាប់និងដោះស្រាយបញ្ហាឲ្យអ្នករហូតដល់ចប់ហើយអ្នកក៏អរគុណតបនឹងរឿងដែលចប់ហើយនោះចំណាយពេលយ៉ាងតិច1នាទីនឹងរឿងនីមួយៗជឿថាវាចប់សព្វគ្រប់ហើយហើយចិត្តក៏ដឹងគុណតបវិញយ៉ាងធំធេងអ្នកអាចធ្វើដូចនេះនឹងរឿងដែលនៅសល់នៅក្នុងកំណត់ត្រារបស់អ្នកក្នុងពេលផ្សេងៗតែធម្មពលក្នុងការជំរុញអ្វីផ្សេងៗដែលអ្នកកំពុងត្រូវការធ្វើក្នុងកំណត់ត្រាត្រូវតែធ្វើយ៉ាងស័ក្តិសិទ្ធិចចាំថាច្បាប់នៃការស្រូបទាញនិយាយថាវត្ថុដូចគ្នានឹងស្រូបទាញវត្ថុដូចគ្នាមានន័យថាពេលអ្នកដឹងគុណដំណោះស្រាយហាក់ដូចជាអ្នកបានវាមកហើយអ្នកនឹងស្រូបទាញគ្រប់យ៉ាងដែលត្រូវការចូលមកក្នុងជីវិតដើម្បីដោះស្រាយបញ្ហាការរវល់តែយកចិត្តទុកដាក់នឹងបញ្ហានឹងស្រូបទាញបញ្ហាឲ្យចូលមកកាន់តែច្រើនអ្នកត្រូវធ្វើជាមេដាយស្រូបទាញដំណោះស្រាយមិនមែនស្រូបទាញបញ្ហាទេជាដឹងគុណដែលអ្នកមានដំណោះស្រាយនឹងគ្រប់យ៉ាងដែលបានទទួលការដោះស្រាយរួចនឹងស្រូបទាញដំណោះស្រាយផ្សេងៗឲ្យចូលមករកដើម្បីបង្ហាញឲ្យឃើញថាគោលប្រតិបត្តិស័ក្តិសិទ្ធិនេះមានអានុភាពកម្រិតណានោះខ្ញុំចង់ចែករំលែករឿងរបស់កូនស្រីខ្ញុំឲ្យអ្នកស្ដាប់គឺនាងបានប្រើគោលប្រតិបត្តិនេះស្រូបទាញកាបូបលុយដែលបាត់ទៅឲ្យត្រឡប់មកវិញបន្ទាប់ពីចេញទៅក្រៅពេលយប់ព្រឹកឡើងទៅកូនស្រីខ្ញុំដឹងថានាងបានបាត់កាបូបលុយមិនដឹងថាជ្រុះនៅទីណាទេឬត្រូវគេលួចក៏មិនដឹងនាងទូរស័ព្ទទៅភោជនីយដ្ឋានដែលនាងបានទៅញ៉ាំអាហារពេលល្ងាចក្រុមហ៊ុនតាក់ស៊ីដែលនាងជិះត្រឡប់មកផ្ទះស្ថានីយ៍ប៉ូលីសក្នុងតំបន់រហូតដល់ចេញទៅរកតាមផ្លូវនឹងគូទ្វារផ្ទះដែលនៅក្បែរម្ដុំនោះតែគ្មានអ្នកណាឃើញវាទេនៅក្នុងកាបូបកូនស្រីខ្ញុំមានរបស់មានតម្លៃជាច្រើនដូចជាកាត ATM បានបើកបោប្រាក់សុទ្ធតែអ្វីដែលគូឲ្យបារម្ភបំផុតគឺនៅក្នុងកាបូបរបស់នាងគ្មានអាសយដ្ឋានបច្ចុប្បន្នសម្រាប់តាក់ទងនឹងទេព្រោះនាងបានទៅក្រៅប្រទេសមួយរយៈដូច្នេះគ្មានឈ្មោះក្នុងបញ្ជីទូរស័ព្ទសាធារណៈឬនាមត្រកូលក៏ធម្មតាគិតទៅដូចជាគ្មានសង្ឃឹមសោះប៉ុន្តែការផ្ដោតលើឧបសគ្គមើលទៅមិនអាចទៅរួចទេគឺនាងអង្គុយបិទភ្នែកនឹករូបភាពកាបូបក្នុងចិត្តហើយនាងស្រមៃថានាងកំពុងកាន់កាបូបក្នុងដៃហើយបើកកាបូបឆែកមើលរបស់ក្នុងកាបូបហ
hai niêng pra a rom đăng côn chì khlăng, niêng rô khơn kà bộ vinh, prom nâng rô bọc rụp giang nơi đôi đàm. Nước ngay nụ, bê na kết đo kà bộ niêng tay sở mai thà rô khơn kà bộ vinh, hai sạp bài chất nâng đăng côn chì khlăng đại ban kà bộ trở lọc một vinh. Mình tỏ mô khăn dục nụ, niêng ban tư tu rô xa bì kà sko mà nè, đà nơi chì ngay đo tơ mùi rồi mai, prap thà, kê rơ ban kà bộ rô bò niêng. ភាពពិសេសនៃរឿងនេះគឺកសិករនោះឃើញកបោបលុយធ្លាក់នៅលើផ្លូវក្រៅផ្ទះកូនស្រីខ្ញុំនាពេលព្រឹកព្រលឹមថ្ងៃនោះពេលរើសបានភ្លាមគេក៏ប្រញាប់រកអាសយដ្ឋាននៅក្នុងកបោបគេព្យាយាមទូរស័ព្ទជាច្រើនដងដើម្បីរកម្ចាស់កបោបតែគ្មានប្រយោជន៍សោះទើបបើកឡានទៅកសិដ្ឋានដែលយកកបោបទៅជាមួយប៉ុន្តែខណៈពេលដើរទៅកសិដ្ឋានគេមិនអស់ចិត្តក៏សាកសួរ ក៏សារល្បងរោគម្ចាស់វិទានគេរកឃើញក្រដាស់តូចមួយមានឈ្មោះកន្លែងពិធីលៀងបាបខាងសាសនារបស់បរមម្នាក់ទើបគេយកឈ្មោះនោះដាក់បញ្ចូលនឹងនាមត្រកូលកូនស្រីខ្ញុំហើយទូរស័ព្ទទៅសាកសួរអង្គភាពគ្រប់គ្រងទូរស័ព្ទហើយក៏ឃើញថាត្រូវគ្នាគេទូរស័ព្ទទៅលេខទូរស័ព្ទនោះក៏ឃើញថាជាផ្ទះរបស់ឪពុកកូនស្រីខ្ញុំរហូតមកដល់ពេលនេះ យើងនៅតែមិនដឹងថាកសិករនោះបានលេខទូរស័ព្ទមកយ៉ាងដូចម្ដេចឡើយព្រោះលេខទូរស័ព្ទនោះគ្មាននៅក្នុងបញ្ជីទេយើងបានទូរស័ព្ទទៅអង្គភាពគ្រប់គ្រងទូរស័ព្ទជាច្រើនដងក្រោយពីហេតុការណ៍នេះកើតឡើងចម្លើយដដែលគឺសុំទោសអត់មានឈ្មោះនេះនៅក្នុងបញ្ជីទេចម្ងាយ100ម៉ាយតាមរយៈហេតុការណ៍ខុសធម្មតាដែលមើលទៅមិនគួរឲ្យទៅរួចកាបូបកូនស្រីខ្ញុំក៏បានត្រឡប់មកវិញក្នុងសភាពដើមនាងដឹងគុណដែលបានកាបូបត្រឡប់មកវិញ
គុណ ហើយការដឹងគុណ ក៏ស្ដែងភាពមហស្ចារ ទាញមនុស្សគ្រប់គ្នា សភាពបរិយាកាស និងហេតុការ ដើម្បីបានកាបូបលុយ ត្រឡប់មករកនាងវិញ ធម្មពលស័ក្តិសិទ្ធិនៃការដឹងគុណ ទំនេរសម្រាប់អ្នកប្រើជានិច្ច និងនៅដើម្បីអ្នកជានិច្ច ដោយអ្នកគ្រាន់តែរកវាឲ្យឃើញ និងរៀនវិធីប្រើវា គោលប្រតិបត្តិស័ក្តិសិទ្ធិលេខ18 ភារកិច្ចស័ក្តិសិទ្ធិ 1 អនុវត្តគោលប្រតិបត្តិស័ក្តិសិទ្ធិលេខ 1 គឺគិតដល់តែរឿងល្អៗនៃជីវិត សារឡើងវិញពីប្រការ 1 ដល់ប្រការ 3 ដែលកត់ត្រារឿងល្អៗ 10 យ៉ាងរួចសរសេរហេតុផលដែលអ្នកត្រូវដឹងគុណ អានកំណត់ត្រានៃសារនេះជាថ្មីម្ដងទៀត លោកពេលអានរឿងនីមួយៗចប់ហើយចូលនិយាយថាអរគុណអរគុណអរគុណ ហើយធ្វើឲ្យអារម្មណ៍ដឹងគុណចំពោះអ្វីល្អៗទាំងនោះមានសភាពជ្រាលជ្រៅបំផុតតាមដែលអាចធ្វើបាន 2 ធ្វើកំណត់ត្រារឿងសំខាន់ៗឬបញ្ហាដែលអ្នកចង់ធ្វើឬដោះស្រាយវាដោយដាក់ចំណងជើងថាភារកិច្ចស័ក្តិសិទ្ធិ 3 ជ្រើស 3 រឿងដែលសំខាន់បំផុតពីកំណត់ត្រារបស់អ្នក ធ្វើម្ដងមួយ ដោយស្រមៃថា រឿងនីមួយៗនោះបានធ្វើរួចហើយ 4 ចំណាយពេលយ៉ាងតិច 1 នាទីលើរឿងនីមួយៗ ដែលមានចំណើថាអ្នកធ្វើរួចស្រេចបាច់ហើយ ហើយដឹងគុណជាខ្លាំងតបស្នងទៅវិញ 5 មុនចូលដេកយប់នេះ កាន់ថ្មស័ក្តិសិទ្ធិនៅដៃម្ខាង ហើយនិយាយពាក្យស័ក្តិសិទ្ធិថា អរគុណសម្រាប់រឿងដ៏ល្អបំផុតដែលកើតឡើងក្នុងថ្ងៃនេះ ថ្ងៃទី 19 ជំហានស័ក្តិសិទ្ធិ ខ្ញុំរំលឹកខ្លួនឯងក្នុងមួយថ្ងៃ 100 ដងជារៀងរាល់ថ្ងៃថា ជីវិតខ្ញុំទាំងក្នុងនិងក្រៅគឺអាស្រ័យលើកម្លាំងកាយអ្នកដទៃទាំងដែលនៅមានជីវិតនិងអស់ជីវិតហើយ ខ្ញុំត្រូវឧទ្ទិសខ្លួនដើម្បីសងទៅវិញក្នុងកម្រិត 1 ស្មើគ្នានឹងអ្វីដែលខ្ញុំបានទទួល និងកំពុងតែបានទទួល Albert Einstein អ្នករូបវិទ្យាដែលបានទទួលរង្វាន់ Nobel តាមរយៈសម្ដីនេះ Albert Einstein បានផ្ដល់រង្វាន់ដល់យើងស្មើគ្នានឹងការរកឃើញខាងវិទ្យាសាស្ត្ររបស់គាត់ដែរ គាត់បកស្រាយអាកំបាំងដ៏អស្ចារ្យម្យ៉ាងដែលធ្វើឲ្យគាត់ទទួលជោគជ័យនោះគឺការដឹងគុណរៀងរាល់ថ្ងៃ Einstein គឺជាកម្លាំងចិត្តនៅពីក្រោយគោលប្រតិបត្តិស័ក្តិសិទ្ធិនៃថ្ងៃនេះ ហើយអ្នកកំពុងដើរតាមជំហានរបស់គាត់ដើម្បីនាំជោគជ័យមករកជីវិតរបស់អ្នក ថ្ងៃនេះអ្នកនិយាយអរគុណ 100 ដងដូច Einstein ហើយអ្នកនឹងធ្វើវាដោយអនុវត្តជំហានស័ក្តិសិទ្ធិ 100 ជំហាន ខណៈពេលដែលវាជារឿងមិនគួរឲ្យជឿសម្រាប់អ្នក
đại chia chung hiền ai thưa ở cả làng ca phạm đồ đó chỉ vật bọn nè nè năng rộp khơi thà viết chi rương đọc miền ăn hiệp bông phót đàn nè ai thưa bàn bà chia mà chạp bắt đầu bèl bì lìa bắt sắp bà mùi bọn buồn rồi vị nè tì chia cả đồ đó nè khăn nông thằng ngày nì tại nè bàn bà vị nè tì nà mùi đầm bây nì dây bì ọ con hai rừng nới William Edward អ្នកនិពន្ធដើម្បីទទួលបានជំហានសាកសិតអ្នកឈានមួយជំហានហើយនិយាយពាក្យសាកសិតអរគុណក្នុងចិត្តពេលជើងប៉ះដីបន្ទាប់មកនិយាយអរគុណពេលជើងមួយជំហានទៀតប៉ះដីឈានជើងម្ខាងនិយាយអរគុណម្ដងឈានជើងម្ខាងទៀតនិយាយអរគុណម្ដងទៀតត្រូវនិយាយពាក្យសាកសិតនេះរៀងរាល់ថ្ងៃ ប្រការល្អបំផុតក្នុងការអនុវត្តជំហានសាកសិតគឺអ្នកអាចឈានជំហានសាកសិតប៉ុន្មានដងនៅទីណានិងនៅពេលណាក៏បានដូចជាដើរក្នុងផ្ទះពីបន្ទប់មួយទៅបន្ទប់មួយដើរទៅញ៉ាំអាហារថ្ងៃត្រង់ឬផឹកកាហ្វេដើរយកសំរាមទៅបោះចោលដើរទៅប្រជុំធុរកិច្ចដើរទៅហៅតាក់ស៊ីជិះដើរទៅជិះរទេះភ្លើងឬរថយន្តក្រុងជាដើមអ្នកអាចប្រើគោលប្រតិបត្តិនេះធ្វើអ្វីក៏ដោយ ឲ្យតែសំខាន់សម្រាប់អ្នកដូចជាប្រឡងណាត់ជួបសម្ភាសការងារពិសោធន៍សម្ដែងទៅជួបអតិថិជនទៅធនាគារទៅបើកប្រាក់នៅទូ ATM ទៅជួបតនពេទ្យទៅជួបគ្រូពេទ្យទៅហាងធ្វើសក់ទៅមើលកីឡាដើរតាមផ្លូវក្នុងអាគារដើរក្នុងប្រលានយន្តហោះដើរក្នុងសួនសាធារណៈឬដើរពីផ្លូវបំបែកមួយទៅផ្លូវបំបែកមួយទៀត ខ្ញុំប្រើគោលប្រតិបត្តិជំហានសាកសិតនៅជុំវិញផ្ទះពីក្រេដេទៅបន្ទប់ទឹកពីផ្ទះបាយទៅបន្ទប់ដេកពីមុខផ្ទះទៅកន្លែងចតឡាននិងប្រអប់សម្បត់ពេលខ្ញុំដើរតាមផ្លូវឬទីណាមួយខ្ញុំតែងជ្រើសរើសកន្លែងមួយហើយបញ្ចូលការដឹងគុណទៅគ្រប់ជំហាននៅតាមផ្លូវបើអ្នកសង្កេតពីអារម្មណ៍របស់អ្នកមុនពេលចាប់ផ្ដើមនឹងក្រោយមកអ្នកនឹងឃើញភាពខុសគ្នាយ៉ាងមហោស្ចារក្រោយពីអនុវត្តជំហានសាកសិត វាមិនជាអ្វីទេបើអ្នកមិនអាចមានអារម្មណ៍ដឹងគុណឲ្យច្រើនខណៈពេលកំពុងអនុវត្តប៉ុន្តែខ្ញុំសន្យាថាអ្នកនឹងមានសេចក្តីសុខជាងមុនក្រោយពីអនុវត្តគោលការណ៍នេះបើមានអារម្មណ៍មិនល្អជំហានសាកសិតនេះនឹងជួយឲ្យអ្នកមានអារម្មណ៍ល្អប្រសើរឡើងបើអ្នកមានអារម្មណ៍ល្អសុខហើយវានឹងជួយលើកកម្រិតចិត្តញាណរបស់អ្នកឲ្យកាន់តែខ្ពស់ថែមទៀត ដើម្បីអនុវត្តជំហានសាកសិតឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតចូលអនុវត្តប្រហែលជា 90 វិនាទីនេះជារយៈពេលជាមធ្យមដែលមនុស្សយើងដើរបាន 100 ជំហានដើរតាមស្រួលមិនមែនមានន័យថាត្រូវតែដើរឲ្យបាន 100 ជំហាននោះទេតែអ្នកគួរតែចាប់យកចំនួនជំហាននេះព្រោះតួលេខនៃជំហានអាចសាងភាពខុសគ្នាដល់អារម្មណ៍របស់អ្នកបាន នៅពេលអ្នកប្រមាណរយៈចម្ងាយហើយអ្នកអាចប្រើ 100 ជំហានដើម្បីដឹងគុណនៅពេលណាក៏បានក្នុងថ្ងៃនេះចូលកុំរវល់តែរាប់ចំនួនជំហាននៅពេលកំពុងអនុវត្តគោលប្រតិបត្តិនេះព្រោះអ្នកនឹងផ្ដោតរាប់ជំហានជំនួសឲ្យការនិយាយពាក្យសាកសិតអរគុណដល់ជំហាននីមួយៗនោះពេលអ្នកអនុវត្តគោលប្រតិបត្តិសាកសិតនៃថ្ងៃនេះរួចហើយមានន័យថាអ្នកបាននិយាយពាក្យសាកសិតអរគុណ 100 ដងហើយមួយជីវិតរបស់អ្នកតើអ្នកត្រូវចំណាយពេលប៉ុន្មានថ្ងៃដើម្បីនិយាយអរគុណឲ្យបាន 100 ដងតើអាចស្ដាន់ធ្វើដូច្នេះរៀងរាល់ថ្ងៃគោលប្រតិបត្តិសាកសិតលេខ 19 ជំហានសាកសិត 1 អនុវត្តគោលប្រតិបត្តិសាកសិតលេខ 1 គឺគិតដល់តែរឿងល្អៗនៃជីវិតសារឡើងវិញពីប្រការ 1 ដល់ប្រការ 3 ដែលកត់ត្រារឿងល្អៗ 10 យ៉ាងរួចសរសេរហេតុផលដែលអ្នកត្រូវដឹងគុណអានកំណត់ត្រានេះសារជាថ្មីម្ដងទៀតលោកពេលអានរឿងល្អនេះមួយៗចប់ហើយចូលនិយាយថាអរគុណអរគុណអរគុណហើយធ្វើឲ្យអារម្មណ៍ដឹងគុណចំពោះអ្វីល្អៗទាំងនោះមានសភាពជ្រាលជ្រៅបំផុតតាមដែលអាចធ្វើបាន 2 ចូលឈានមួយរយជំហានសាកសិតប្រហែលជា 90 វិនាទីប្រកបដោយការដឹងគុណនៅពេលណាក៏បានក្នុងកំឡុងពេលថ្ងៃនេះព្រមនឹងជំហាននីមួយៗចូលនិយាយពាក្យសាកសិតអរគុណ 4
Mình cho đề dục này cho căn thơ xác sất trong đài mạc hàng hai này dây biệt xác sất. Ở khuôn xâm rạp rương đô lô bông phót để cả làng khăn nông thằng ngày này. Cả an chú nè cô bật đập bát thằng ngày thì đập rầm bì, đập rầm bấy nâng bật đập rầm bốn trực bàn mình chọp. Ở khuôn chân chú bố ca cho rùm xác đáp rồi bỏ lúc lúc rầy nè khăn nông channel YouTube Chum Sopha. Chúc nè nè ở các cao tiết nè đồ mà chị phía rầm bốn.